ตาตราภัยองคมจุมโพประชมไปในประตรายราชดำเนินประพุทธรัตนะประธรรมรัตนะนังประสังฆรัตนะใจชีรัตนะดอกดงดำประสาวิเศษองคมนกนองโลกดาวสิกใดกรบนังดาวสิกใดชรัตลาสมกราบไฟบังคมจุมโพประหาเทระกรบกรบองดาวสิกใดกรบชรัตลาบังคมวันนู้สมานจัดรับอันจุมโพรวมจะเอาสาวดำเนินยุกรบกรบองเมียนประวัติเมียนกองประพุทธเทศนาดาวสิกใดกรบชรัตลารับอันบังคมเพื่อนสมานเจรับอานจุปุ่นลมจับองเปรตอนุเทระกงหรือเกรทำมีสนะรับประสาบานอักษะสมบูรณ์โจรวมสมตายในประทอเตสนาดีบริอักษะนี้ดาวิสิกรีรับอานรอปงปุ่นอิตาวปรังทำเตสนังเตสสัมเบะดัตยมปีกาปรบบัตนาบาสกาขังดาวต่อสังขายบัตบาคลายมาปนักก็ดำราดาลยมประกาศนามาเทียบจังปีพระองค์ดังอรัตนียนาประพอดำไปสมใจประเกณฑ์กงจักรพระองค์ใจจูนดาลปุตบริษัทเยียดโยมประสัยดำไปนังสดับยมในพลานิสังตามในใสเจริญละเรียงเรียงพระองค์เรียงเรียงครูนนี่เวลีฤาษีนี่ตรจีฤาษีไงอัตตดับใบกาคายพลกุลชนะมะเมสัพพระสะปุตสกรายปีปันปรามรอยหาสับปรำบุญตรนังไงตีมาภัยคายมินีชนังปีปอนดับประมวยพิธีบอนในปรารภเนื่องนังเกยหัทานรับบอบาสะเฮงเก่าสัลนังบาสกาเสียงอันจะสถัดเนื่องนังพรมตระแปงพลังสังกัดจองเจ้าคันโปสานใจริธนีพนมปิงได้เมื่อจะดำเตียนประเทียนดำบอนเบนโลกเฮงสกมณีนังนัสไรองสไรรัตพร้อมตังบดนัสไรเฮงสุเพียนังโลกศาสสำนางพร้อมตังบดโลกเฮงสกสุจีดนังนัสไรอมปัญญาฤทธิพร้อมตังบดนัสไรเฮงสุเกียนังโลกวิจันทีพร้อมตังบดกัญญาสัตสารื้นพร้อมแต่ขมวยขมวยอาลบเนี่ยต้องออกคณีมีนสถีเชลาบานรวบรวมคณีดำใบปรารบเทินเอาปิธีบอนกัตติโยกตะเวติตาจูนเมตตาปิดานังเมตตาเปตโตปิไซนังแต่เพนานุปเตียนดำใบจูนจุมพวกดอลโลกเนี่ยมีนก้นคือพระบาสะเฮงกอสัลนังบาสิกาเซียนอันพระบาสิกาเซียงไม้นังโลกมาไดไม้โลกองทาวรีนังอายุดำอัมจันบรันนังโลกจุนเตียวชนสรีนังโลกยนสวีนังโลกเยไทยจูนนังอุตเตกอสัลจูนดาลนับประการใดจนเมียนโลกตาเสียงเล่นนังโลกเยหอมปริโลกตาไม่แซมโลกเยหิงกุมโลกตาหอยซาดโลกตาแย้มโลกเยเมียนนังโลกตาโซดโลกเยลำโลกลังสรันสไรสดสรีโลกตาพอนโลกเยเซียมโลกตาฮอนโลกเยโอนโลกเยหอมเอียโลกเยหิงหินมังโลกเมาเมงหัวนังโลกเยเซียงกําเองโลกตาเป่าเฮงโลกเยทองสร้างพร้อมแต่งเนติกาแต่งพร้อมไปสันดานได้บานและโลกนี้ตะกันประโลกของมกให้นกพองได้ให้กรรมวิธีบอนนี้คือเวลีมองมวยเวลีมองดับใบนังสามสับนตีพิธีเทวเปรลิกาเตวดานังบ่มบัวพนม
សាច់វេលាម៉ោង 14:30 នាទីពិធីខមាទោសស្រោចស្រពសកលវារីជូនមេត្តាបិតាអ្នកមានគុណនិងអ្នកមានគុណនឹងជូនពរវេលាម៉ោង 15:00 នាទីពិធីចម្រើនព្រះបរិត្តនិងពុទ្ធាភិសេកវេលាម៉ោង 16:10 នាទីសម្ដែងពធទេសនាវេលាម៉ោង 17:30 នាទីបរិសន្ធារៈចំពោះភ្ញៀវហើយព្រឹកឡើងថ្ងៃច័ន្ទទី21ថ្ងៃស្អែកវេលាម៉ោង 6:30 នាទីប្រគេនយាគូដល់ព្រះសង្ឃ7អង្គវេលាម៉ោង 7:30 នាទីរដ្ឋបាលព្រះសង្ឃគោចរបណ្ឌបាត74អង្គនិងវេលាម៉ោង 9:00 នាទីវេផតប្រគេនព្រះសង្ឃនិងនិមន្តព្រះសង្ឃសូត្រព្រះអភិធម្ម7គម្ពីរពុទ្ធសាសនាបង្សុកូលនិងឆ្លងពិធីបុណ្យវេលាម៉ោង 11:00 នាទីកម្មវិធីខមាទោសធ្វើអភ័យទានលែងសត្វចំនួន100សត្វជូនបុណ្យមេត្តាបិតានិងពុទ្ធបរិស័ទនិងសាយមេត្តាធម៌ដល់សពសត្វទាំងអស់ជាកិច្ចបង្ហើយបុណ្យអញ្ចឹងក្នុងវេលាឱកាសនេះខ្ញុំបកណ្ណាអាភិបទាំងពីរព្រះអង្គបានទទួលការរតនានិមន្តដើម្បីបានសម្ដែងពធទេសនាជាធម្មទានហើយសូមខន្តីអធិស្ឋៃពីបកុមចាស់ញាតិញោមចាស់បុណ្យទាំងអស់ដោយផ្លាស់ប្ដូរនៅកម្មវិធីតែតាមពិតទៅត្រូវសូត្រមន្តចម្រើនព្រះបរិត្តពុទ្ធាភិសេកហើយបានត្រូវទេសនាប៉ុន្តែដោយសារតែអាត្មាទាំងពីរអង្គជាប់នៅខាងបរសែតឯណោះក៏មកកន្លែងទៀតអញ្ចឹងហើយគេណោះគេនិមន្តមុនដាក់ឲ្យគេម៉ោង5កន្លះម៉ោង6ហើយដាក់មកខាងនេះហ្នឹងថាម៉ោង3ឥឡូវហ្នឹងម៉ោងវាចូលគឺចូល4ទៅហើយណាញោមក្បែរ4ណាអញ្ចឹងសូមអធិស្ឋានអភ័យទោសដោយមកបច្រាសកម្មវិធីបន្តិចតែប៉ុន្តែឲ្យតែយល់អធិស្ឋានវាអត់ទៅទាស់អីទេក៏កុំតែលោកអាចារ្យកុំតែប្រគំម្ចាស់កុំតែម្ចាស់ដើមបុណ្យនឹងខាងអត់មានអីត្រូវបាបទេណាញោមណាក៏ព្រោះទេសនាមុនសូត្រមុនក៏ដូចជាទេសនាក្រោយសូត្រមុនតែប៉ុណ្្នឹងឯងវាបានបុណ្យដូចទៅគ្នាកុំតែយើងទាស់ចិត្តហើយយើងធ្វើបុណ្យហើយទៅទាស់ចិត្តទៅអីណាញោមណាបើអាចិត្តបកាយទាស់ហ្នឹងវាមិនមែនជាចិត្តបុណ្យទេព្រោះចិត្តបុណ្យហ្នឹងចិត្តតលាយចិត្តបុណ្យហ្នឹងចិត្តស្អាតចិត្តអនុគ្រោះឥឡូវហ្នឹងធ្វើម៉េចបើលោកទទួលគេនោះមុនហើយបុណ្យខាងនេះហ្នឹងដាក់ក្រោយហើយម្យ៉ាងទៀតដោយសារតែការរាប់អានរបស់បងហេងសុមនីនិងក្រុមគ្រួសាររបស់គាត់និងជាមួយនឹងវត្តប្រាសាទនាងខ្មៅហ្នឹងក៏គិតកាត់ចិត្តស្និទ្ធស្នាលដែលបានជាខានមិនកើតក៏អីដែលត្រូវនិមន្តមកនោះគឺត្រូវនិមន្តទាំងពីរព្រះអង្គហ្នឹងព្រះអង្គជូនកកដាអីនោះក៏ពីមុនមកលោកត្រៀមថានឹងចូលរួមកម្មវិធីបុណ្យរបស់បងហេងសុមនីនឹងដែរប៉ុន្តែវាចៃដន្យអីលោកហ្នឹងក៏អពៀតពៀតមិនអាចនិមន្តសម្ដែងធម៌ទេសនាបានទើបតែនិមន្តមកពីប្រទេសថៃត្រូវវះស្អឹងចកេះពីខាងក្រោយហ្នឹងអង្គុយអត់បានទេឥឡូវនេះបានដើរតិចតិចប៉ុន្តែគង់ទេសយូរ10 20នាទីអីអត់បានទេណាញោមណាក៏អញ្ចឹងសូមខន្តីអភ័យទោសផងហើយញាតិញោមក៏ដឹងពីមុនមកថានឹងបានជួបព្រះអង្គជូនកកដានៅក្នុងពិធីបុណ្យហ្នឹងក៏ហើយសូមអភ័យទោសទាំងម្ចាស់បុណ្យផងហើយបានប្រគំម្ចាស់មកព្រះអង្គប្រគំម្ចាស់ព្រះអង្គខាងស្ដាំពនាមសច្ចភានកោ30ជានាយកប្រតិបត្តិស្ថានីយវិទ្យុពលើត្រៃរតខេត្តកៅនិងជាអទេសាចារបង្រៀនសមណសិស្សសាលាពុទ្ធិកបឋមសិក្សាវត្តប្រាសាទនាងខ្មៅផងដែរចឹងថ្ងៃនេះគឺទាំងពីរព្រះអង្គបាននិមន្តចូលរួមនៅក្នុងពិធីបុណ្យដែលបងប្រុសហេងសុមនីព្រមទាំងបងប្អូនរបស់គាត់
ban phơi hay cọt ban chui ốp thâm đà lạt và sạt đèn khmau tăng phi bùm bua con lợp bột đang rọp quan đà la và chui nước con ong cá bùm bua con đẻ cò con đẻ cẩm pria con cạ sợi co đại khnia từ sài vọt ở ram chôn mà sang nuo đầm bay ban sạt xa liền sâu rồi hay cọt ban chui đang chi sạt tật chui tinh tật và chân nằm từ mình nâng vọt và sạt nâng khoát tật và chui từ tinh tật từ nhảy nâng sầm rạp cột công sạt và nạn sơ từ nâu vọt và sạt liền khmau nâng thong đai và dân thay đấy ban thì môn máu hay nâng lực lang đầu thò mà cả tha khắc khắc từ bây ban chi thò mà tiên nông vị thi bon ca tử nhu cả tạ về tí nâng ạ vị sai lộc nẹ đồng miền quân ạ vị sai nâng cư ạ vị sai nẹ miền quân đờ ruột nâu ấy bịa thả ạ vị sai nâng cư ca lơ đồng công đồng ca ơn sọt sọt nè prah prom chủng phổ lục nè miên côn năng hai để dương sợi nâu sợi con thẹ về ri dương ngột tắc chun con tinh sẩm liệt bẩm pẹ chun con cổ rộp prate bát chủng phổ con hay bẩm bay bẩm mau nâu côn rộp bao lục tang làm ba man mau chia thập ở đây khluôn cổ ban sẩm đáy nâu ca cổ rộp nâu ca prate bát chủng phổ côn năng hai năng hai cứ chia chia ca ạ về sai nô và ạ vì sai nâng cư ca lược đồng công đồng ca ứng nâu côn rồi bỏ lộp nâng anh đại mẹ đa nê cư miền côn bỏ man mần ban ông ba xong bay tay bè đồng miên bởi phê chỉ ông mà chá đây bỏ ông ban trạc đăng lăng được khăn lộp bè bởi nhà nhiên rồi bỏ ông đăng sọc đăng cụm hào tha sạp bè nhu ta nhiên cứ prajna rồi bỏ ông nâng đăng ở vây tầng ơ tăng ẩm pi ca mở lốp rụp bở lốp ở rụp bở lốp ở vây đầm miên nâu khăn ông lốp tầng bay để xong cua đầm bay đăng miên bở mán prajna nhà nhiên rồi bỏ ông nâng đăng bở nâng bệ bệ nhà nhiên rồi bỏ ông miên bỏ phần ná à vây đầm miên nâu khăn ông lốp đầm bay đăng nâng cứ miên bản năng và miên tại bản năng tớp dương hào mùi tiết thác bệ hạ na vẽ là nhiên cứ nhiên rồi bỏ bỏ ông nâng miên tớ miên tệ miên ấy mở ri rang miên ấy mở cầm băng nơ bánh nha rồi bỏ bỏ ông bàn tê phân đợt tì bẩm phót bệ sở ma xăm phốt bỏ ông có mình ai tâu đầm bay riêng rộp nâu côn rộp bọc mẹ đa thả miên mà liên côn miên phi liên côn miên phở nè côn phở nọ côn bàn tê và ông xâm đáy tha thông nà thôn nà côn mẹ đa nít và ông xâm khai chi ạ xâm mẹ côn côn khmiên ở vây sma chi ạ non tạ côn côn mình miên tí bẩm phật chia ạ phạ rời man nợ côn côn mình ai phẩm man tha phẩm nê tha phẩm nọc bán nâng ạ nê ca phẩm côn côn chán chia ạ này đó, cho hai đây ban chia miệt đa con miên côn thôn đồ chân côn rồi bỏ lộ bờ bay chay tờ tam này nay chùm nay sẽ cả đây lọ rồi bỏ lộ tớ miên bay tì mũi cứ ạ thệ côn côn để quạt bàn đo nâu chăng nâu sạch nâu chia mà ao dương tì pí cứ chia tệ côn côn cứ ca đo cẩm nát nâng tì bay cứ ốp bà ca rạ côn côn cứ ca ốp bà thâm tùm đốc bẩm rong trong phát đàm sắp cực bạc giang ở con bà con say bà mô côn tàng bay giang ni ở chôl khía tấu côn rồi bà lốp bà bà tấu chía ạ sở mẹ côn chía ạ bà rời man ở côn nâng chía ạ non tà côn ạ nê cắp bà côn nâng ai đại quát ban bẩm pinh lẹ khăn bẩm pinh tua nửa ti cả tập và cây quát đại chia miệt đa chia bay đa rồi bao dương nâng này nâu khăn ông ăn thị côn cư ca phát sạch phát đo chiêm dương vị cha là nam mơ cầm nát rồi bao dương đại co ca đầm bông bằng ớt
នៅក្នុងអតរបស់អ្នកមានគុណយើងគ្មានប្រអិនគ្មានប្រព្រំឯណាចាប់យើងប្រញុកចូលក្នុងពោះគាត់ទេមែនទេញាតិញោមបើគ្មានប្រអិនគ្មានប្រព្រំឯណាយកយើងពីសួគ៌ទេវលោកឬក៏ស្រោចស្រង់យើងពីនរកពីប្រេតឯណាយកមកចាប់ប្រញុកយើងឲ្យមានដៃស្រាប់មានជើងស្រាប់មានមុខមានមាត់មានភ្នែកស្រាប់ហើយយើងនៅក្នុងពោះម្ដាយយើងរងចាំតែពេលកើតអត់មានទេណែរូបកាយយើងសាច់ឈាមរបស់យើងហ្នឹងណាគឺជាសាច់ឈាមរបស់ម្ដាយរបស់ឪពុកសុទ្ធសាតែម្ដងបើអត់មានណាប្រអិនប្រព្រំឯណាមកជប់យើងឲ្យកើតស្រាប់ស្រាប់ឯនៅក្នុងពោះអត់ទេគឺមួយសព្ទាដំបងបងអស់កំណើតរបស់យើងគឺរូបរាងកាយយើងនេះញោមឯងនៅក្នុងពោះម្ដាយនឹងដូចទឹកលាងសាច់អញ្ចឹងញាតិញោមធ្លាប់យកសាច់យកមកលាងហ៎សាច់គោសាច់ជ្រូកដែលវាមានឈាមហ៎ញោមដែលអត់ពេលដែលយើងលាងវានៅក្នុងចានហើយយើងស្រង់សាច់ជ្រូកនឹងចេញទៅយើងមើលទឹករបស់វាដែលយើងលាងសាច់ជ្រូកនឹងហើយទឹកក្រហមព្រឿងមែនទេញោមបាទទឹកលាងសាច់នឹងវាក្រហមព្រឿងសភាពយើងដំបងទាំងអស់នៅក្នុងផ្ទៃរបស់ម្ដាយនឹងគឺអញ្ចឹងឯងមកទឹកដំបងញោមពពតព្រះអង្គសម្ដែងនៅក្នុងអភិធម្មគឺមួយអតិតដំបងទាំងអស់រូបកាយរបស់យើងនឹងគឺដូចទឹកលាងសាច់អញ្ចឹងឯងដែលមុននឹងបានមកប៉ុណ្ណឹងគ្រប់គ្នានឹងដូចទឹកលាងសាច់នឹងអញ្ចឹងម្ដាយយើងនេះឲ្យធម៌យើងមួយគឺមេត្តាការរាប់អានយើងមើលមេត្តារបស់គាត់គ្រាន់តែដឹងថាយើងចាប់ផ្ដើមកកើតកំណើតក្នុងផ្ទៃរបស់គាត់ប្រសិនបើម្ដាយនោះមិនមានធម៌មេត្តាទេលេបថ្នាំកលាស់ឆ្នាំប្រុសទៅវិញបាត់ហើយមែនទេហើយយើងមើលតើគាត់ដឹងឬនៅថាយើងជាប្រុសយើងជាស្រីយើងសយើងខ្មៅយើងមកពីនរកមកពីប្រែតអសរកាយដែលរឆានមកពីមនុស្សឯណាគាត់អត់ដឹងទេបើធម្មតាសោកសោកអ្នកដែលមិនស្គាល់មុខអ្នកដែលមិនស្គាល់ប្រវត្តិអីមកសុំស្នាក់នៅផ្ទះឯហ្នឹងមិនឲ្យនៅទេបើខ្លាចច្បាច់កយកលុយនោះប៉ុន្តែកូនណាខ្លះដែលប្រាប់ម៉ែមុនថាមកពីណាពីណីហើយមកសុំនៅជាមួយគាត់គាត់មានទេតែហ្នឹងឯងដែលមេត្តាធម៌របស់គាត់ការរាប់អានចំពោះកូនព្រោះតែបំណងរបស់លោកចង់បានកូនតែនេះគាត់ឲ្យយើងនឹងវិវត្តខ្លួនឯងតាមរយៈកម្លាំងនៃជីវជាតិដែលគាត់បរិភោគចូលទៅគាត់ទុកឱកាសទុកពេលវេលាដើម្បីឲ្យយើងនឹងវិវត្តខ្លួនឯងទៅរហូតទៅដល់បានប្រមាណជា3-4អាទិត្យបាន3-4អាទិត្យហ្នឹងឡើងកករឹងដូចអាដុំក្រហមនៅក្នុងពងមាន់នោះញោមដើរឃើញហ៎ដែលស្ងោពងមាន់ហិចបកវាមកប៉ុន្តែមិនមែនឆ្អិនតលតែរឹងទេណាអាទន់ជ្រាជ្រាហ្នឹងណាដូចអញ្ចឹងឯងយើងហ្នឹងហ៎ហើយមិនមែនតែញោមទេតែលោកផិនវិធី40ភាខាងស្ដាំហ្នឹងដំបងទាំងអស់ក៏អញ្ចឹងដែរមានប្រមាណតិចណាស់ជីវិតរបស់យើងដែលកកើតក្នុងផ្ទៃរបស់ម្ដាយដំបងនោះបានមិនយូរប្រមាណក៏វាវិវត្តទៅរកបែកបញ្ចសាខាបញ្ចសាខានឹងកលែងក្បាលនឹងពោកមិនតិចមកគាត់ទៅពោកណាអត់ទាន់មានភ្នែកអត់ទាន់មានត្រចៀកច្មោះអីទេកលែងដៃឆ្វេងនឹងពោកបន្តិចទៅកលែងដៃស្ដាំនឹងពោកបន្តិចទៅជើងស្ដាំពោកមិនតិចជើងឆ្វេងពោកមិនតិចម្ដាយយើងនឹងណាទុកពេលវេលានឹងឲ្យយើងនឹងវិវត្តខ្លួនឯងនៅក្នុងផ្ទៃរបស់គាត់ឯគាត់ថ្នាក់គាត់ថ្នមខ្លួនឯងមិនហ៊ានដើរលឿនមិនហ៊ានលោតមិនហ៊ានផ្លោះបរិភោគអាហារសត្វតែប្រុងប្រយ័ត្នបើគាត់មិនប្រយ័ត្នមិនប្រយែងទេយើងអាចមកវិញណានៅក្នុងពោះហ្នឹងណាញោមជឿចឹងទេបើគាត់មិនប្រយ័ត្នមិនប្រយែងគាត់ធ្វេសគាត់ប្រហែសតែមិនតិចឲ្យដើរល្អិលជើងដួលប្រកាសជាត្រូវអស់ជីវិតមកវិញបាត់ហើយគ្មានបានមកឃើញមុខលោកផិនវុធីហ្នឹងទេតោ
អញ្ចឹងគាត់នឹងឲ្យយើងវិវត្តទៀតដល់រហូតទៅដល់ដៃដោះចេញទៅជាដៃពេញលក្ខណៈមានម្រាមដៃមានកញ្ចក់ក្បាលដោះចេញមកជាក្បាលពេញលក្ខណៈមានត្រចៀកមានភ្នែកមានច្រមុះមានមាត់មានចិញ្ចើមហើយដោះសក់ជើងទៅជាជើងពេញលក្ខណៈមានខ្នងជើងមានកែងជើងមានម្រាមជើងមានកញ្ចក់ជើងអញ្ចឹងទៅគាត់ថ្នមរហូតទៅដល់គ្រប់ទស្សមាសគ្រប់ខែ10បានឲ្យបានផ្ដល់ពេលវេលាអ្នកយើងដល់ពេលកើតគាត់សុខចិត្តត្រមត្រលសេចក្តីទុកលំបាកនៅក្នុងការប្រសូតយើងទៅទៀតពេលហ្នឹងជាតិគុណត្រូវកើតឡើងញោមញាតិញោមអើយជាតិគុណរបស់លោកគឺមាននៅពេលដែលគាត់បានប្រសូតបុត្រឲ្យកំណើតកូនឲ្យជីវិតកូនឲ្យកូនបានឃើញពន្លឺព្រះអាទិត្យបាទជាតិគុណរបស់លោកហ្នឹងក៏សម្រេចចំពោះកូនប្រុសកូនស្រីមកពេលដែលយើងកើតមកហើយនឹងទៀតគាត់ឲ្យនៅធម៌មួយទៀតគឺករុណាការអាណិតស្រឡាញ់កូនឃើញកូនកើតមកឃើញពលឺព្រះអាទិត្យហើយគាត់ក៏ចាប់ផ្ដើមថែទាំកូនរក្សាកូនថ្មីត្បិតតែគាត់បង្កើតយើងមកហើយប្រសិនបើយើងចំប៉ះម្ដាយដែលខ្វះធម៌ករុណាដូចគេណាញោមដែលយើងធ្លាប់ដឹងមានម្ដាយខ្លះបង្កើតកូនមកហើយមិនទទួលខុសត្រូវខ្វះធម៌ករុណាយកកូនយកចោលធុងសំរាមយកកូនយកទៅចោលនៅក្នុងមាត់ស្ទឹងបោះចោលក្នុងទន្លេយកទៅកប់ដីចោលយកទៅទុកនៅហាលថ្ងៃចោលណែកូនប្រុសកូនស្រីទាំងអស់គ្នាណារបស់លោកតាសល់របស់លោកយាយអានហ្នឹងណាសត្វសំណាងហើយបើសិនជាយើងប៉ះចំម្ដាយចិត្តអត់បានចិត្តខ្វះករុណានោះម្លេះគ្មានជីវិតបានឃើញពលឺព្រះអាទិត្យដូចសពថ្ងៃនេះទេមែនទេញោមណាប៉ុន្តែអរគុណហើយបនចេះបញ្ជូនយើងមកចំម្ដាយដែលមានព្រមវិហារធម៌ឲ្យមេត្តាយើងហើយឲ្យករុណាយើងឲ្យការរស់មកដល់យើងនេះជីវិតយើងតាំងពីតូចណែបើសិនជាថាម្ដាយមិនឲ្យរស់ទេមិនដឹងជាមួយថ្ងៃត្រូវស្លាប់ប្រមាណដងទេញោមគ្រាន់តែថាគាត់ដើរចោលផ្លិចគិតយើងតែកន្លះម៉ោងក៏គង់តែយំគាំងងាប់ក្នុងរឹងណាមែនទេឬក៏ថាចេះដើរចេះរត់អីហើយបើគាត់មិនប្រយ័ត្នមិនប្រយែងគាត់បែរជាធ្វេសប្រហែសក៏គង់ឲ្យយើងរត់លេងឡានបុកម៉ូតូបុកឬក៏លងទឹកអាងលងទឹកកឡូអីស្លាប់ដែរបើប៉ុន្តែគាត់ប្រុងគាត់ប្រយ័ត្នប្រយែងជាទីបំផុតណាតម្រាំយើងរស់ហ្នឹងមិនមែនអីចិញ្ចឹមយើងជារៀសជាប្រីដោយសត្វគោសត្វកបីដែលវាចិញ្ចឹមកូនវាទេយើងមើលសត្វគោសត្វកបីដែលវាចិញ្ចឹមកូនវាមិនសូវខ្វល់ទេឯងមានអីស៊ីមានទៅកោតហើយបានតែ2-3ម៉ោងចេះដើរចេះរត់ទៅបានមួយអាទិត្យពីរអាទិត្យកូនគោនឹងវាចេះបិចស្មៅស៊ីខ្លួនវាទៅហើយដល់ទៅពេលយប់ដេកឯណាក៏ដេកទៅឃ្លានហើយមិនក៏ឃ្លានទៅមេវាមិនសូវខ្វល់មនុស្សយើងនេះណាញោមម៉ែម៉ែគ្រប់រូបហ៎បើចិញ្ចឹមកូនជារៀសជាប្រីតណាត់តណែងផ្សងព្រេងស្មើនឹងសត្វគោសត្វកបីគ្មានមរុះទេណាស់ញោមណាស់មើលតម្មរស់បានប៉ុណ្ណឹងម៉ែឪប្រឹងនោះមហាសែនប្រឹងហើយបានរស់ហ្នឹងគឺជាជាតិគុណរបស់លោកដែលឲ្យយើងបានរស់ហើយបន្តមកទៀតលោកឲ្យអីឧបការៈគុណគឺការចិញ្ចឹមទៅដោយបច្ច័យ4បាទបច្ច័យ4ហ្នឹងស្អីការស្លៀកពាក់គេណែយើងមើលឲ្យយើងស្លៀកពាក់ស្អាតបាទតាំងពីយើងចេះដើរយើងចេះរត់មកគាត់រៀបចំសម្លៀកបំពាក់ក្នុងម្នាក់មិនដឹងជាស្លៀកពាក់ខោអាវម៉ែអូអស់ប្រមាណទេបាយមិនដឹងជាហូបរបស់គាត់អស់ប្រមាណទេកលែងកទេលសម្រានខ្នើយហួយមុងអីសពគ្រប់មិនដឹងជាពុករបស់គាត់អស់ប្រមាណទេថ្នាំពេទ្យពេលយើងឈឺមិនដឹងជាត្រូវអស់លុយគាត់ប្រមាណទេញោមណាតើអត់មានបានកត់ទុកទេបណ្ដឹងឲ្យច្រើនញោមច្រើនណាស់នឹងហើយគឺជាឧបការៈគុណរហូតទូលមានរហូតដល់ព្រានបដៅយើងផ្ដល់ឱកាសផ្ដល់ពេលវេលាឲ្យយើងបានសិក្សារៀនសូត្រចំណេះដឹងផ្លូវលោកផ្លូវធម៌រហូតដល់រៀបចំសំគមឲ្យយើងមានគូស្វាមីភរិយាចែកទ្រព្យចែកសម្បត្តិឲ្យយើងសពគ្រប់ទាំងអស់សរុបទាំងនេះហើយគឺជាគុណរបស់លោក
ហើយច្រើននេះកូនច្រើនណាច្រើនណាអ្នកមេដាបិតាដែលបានផ្ដល់យកការចិត្តទុកដាក់ចំពោះកូនប្រុសកូនស្រីផ្ដល់ព្រមវិហារធម៌សង្ឃៈធម៌ញាំងនៅជាតិគុណញាំងនៅអធិគុណញាំងនៅឧបការគុណឲ្យមានចំពោះកូននឹងហើយទើបព្រះពុទ្ធជាម្ចាស់ព្រះអនាវរណញ្ញាណជាស្ដេចនៃអ្នកប្រាជ្ញព្រះអង្គទ្រង់ប្រទាននៅនាមដ៏វិសេសឲ្យសមនឹងតម្លៃរបស់មេដាបិតាគឺមេដាបិតាឈ្មោះថាជាព្រះព្រំមួយមេដាបិតាឈ្មោះថាជាទេពតាដើមមួយមេដាបិតាឈ្មោះថាជាអាចារ្យដើមមួយនិងឈ្មោះថាជាអាហរណយបុគ្គលរបស់កូនប្រុសរបស់កូនស្រីមួយដែលថាព្រះព្រំព្រោះផ្ដល់នៅព្រំវិហារធរដែលជាជំរោគដល់ប្រសើរឲ្យកូនប្រុសកូនស្រីនឹងបានជ្រោកបានរីកចម្រើនដោយសាច់ដោយឈាមដោយពណ៌សម្បុរដោយជីវិតគឺការរស់នៅដោយទ្រព្យសម្បត្តិដោយប្រាជ្ញាស្មារតីនឹងសង្ឃៈធរដែលគាត់ឲ្យមកយើងនោះដែលគាត់ជាអ្នកថែរក្សាយើងគាត់ជាអ្នកការពារយើងសពគ្រប់បែបយ៉ាងឲ្យទឹកក្តៅទឹកត្រជាក់ងូតទឹកលាងមោតលាងលាមកជ្រៀងបាយជ្រៀងបំពេយើងទៅពីបាយបចុកយើងឯនោះនឹងហើយឈ្មោះថាជាទេវតាដើមឬទេញាតិញោមតើគាត់អ្នកបង្រៀនតាំងពីនិយាយស្ដីតាំងពីការនិយាយស្គាល់មីងស្គាល់ពូស្គាល់ចាស់ស្គាល់ទុំបង្រៀនឲ្យដឹងខុសដឹងត្រូវដឹងបុណ្យដឹងបាបទាំងអស់ហ្នឹងគឺជាអាចារ្យដើមទាំង3នេះប្រជុំចូលគ្នាសម្រាប់ទៅជាគុណដែលលើកកម្ពស់តម្លៃមេដាបិតានឹងឯងឲ្យទៅជាអាហរណយបុគ្គលបើសមណាស់មេដាបិតាដែលធ្វើដូច្នោះសមដើម្បីនឹងទទួលឈ្មោះថាជាព្រះព្រំជាអាចារ្យដើមជាទេព្រះដើមជាអាហរណយបុគ្គលរបស់កូនប្រុសកូនស្រីប៉ុន្តែព្រះពុទ្ធជាម្ចាស់ព្រះអង្គមិនបានប្រទាននាមទាំង4យ៉ាងនេះទៅបុរសណាទៅស្ត្រីណាដែលគ្រាន់តែជាម្ដាយគេឪពុកគេដែលបង្កើតគេមកហើយមិនទទួលខុសត្រូវទេលើទេញាតិញោមនឹងមានមួយចំណែកតូចបង្កើតកូនមកហើយធ្វើបាបកូនរស់ជារាជប្រិយវាយដំច្រំធាក់ប្រើអំពើហិង្សាលើកូនប្រុសលើកូនស្រីមិនឲ្យកូនសិក្សារៀនសូត្រឲ្យគ្នារស់ពិបាកវេទនាឬក៏ថាឆ្លោះទាស់តែងជាមួយភរិយាលែងលះគ្នាហើយកូនទៅណាក៏ទៅនឹងម៉ែឪរបៀបនោះមិនសមដើម្បីនឹងបានឈ្មោះទាំងឡាយ4យ៉ាងនឹងទេណាញោមណាប៉ុន្តែយ៉ាងណានេះកូនប្រុសកូនស្រីរបស់របាសកកសលបាសិកាសៀនអាននេះហើយនឹងញោមបាសិកាសៀងមេលយាយម៉ៃញោមអង្គថាវរីឯកឧត្តមអឹមច័ន្ទបរិញ្ញលោកជំទាវឈុនសេរីនិងលោកយ៉នសាវីនិងលោកយាយផែងជូននេះបើសត្វតែគាត់បានធ្វើនៅទួលនីតិរបស់គាត់ជាមេដាបេដានឹងហើយទើបឲ្យកូនប្រុសកូនស្រីនឹងបានរស់រៀនមានជីវិតរហូតមកបច្ចុប្បន្ននេះអនុមោទនាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាយោមេតរាំងពេតរាំងវាមកចោធម្មេនបោសតិតាយនាងបារិចរិយាយៈមេតាបេតោសុបណ្ឌិតាអិទេវនាងប្រសាងសន្តិបេចសកេប្រមោទតិបុគ្គលទាំងឡាយណាដែលចិញ្ចឹមមេដាឬបីដាប្រកបទៅដោយធម៌បណ្ឌិតទាំងឡាយរមែងសរសើរនៅបុគ្គលនោះព្រោះហេតុនៃការចិញ្ចឹមទំនុកបំរុងមេដាវេដាប្រកបទៅដោយធម៌នោះហើយបុគ្គលនោះលុះលះលោកនេះទៅកាន់លោកខាងមុខរមែងតែងទៅបានត្រេកអររីករាយសប្បាយនៅក្នុងសួគ៌ទេវលោកណានេះគឺបច្ចៈខ្លះខ្លះតកតងទៅនឹងកតញ្ញូកតវេទីដែលជាសទ្ធារបស់អស់លោកជាម្ចាស់ដើមទានប្រធានដើមបុណ្យឥឡូវវិលមករកការចម្រើនបជនវិញម្ដងព្រោះបាញ់មិញឃើញកូនប្រុសកូនស្រីចៅប្រុសចៅស្រីរបស់លោកនមានគុណទាំងអស់នាំគ្នាខ្នះខ្នាយសវាសតិញណាស់បញ្ញាបញ្ញាលម្នាក់មកផ្ដាល់ម្នាក់ពីរផ្ដាល់ឲ្យសบายរីករាយញញឹមញញែមនៅក្នុងការធ្វើនៅចម្រើនបជនជូនចំពោះដល់លោកនមានគុណមិនតែប៉ុណ្ណោះមាន